ប្រជាជាតិនៃចក្រកម្ពុជានៅរដូវកាលនេះមើលទៅវ៉ាសួស្តីពុកម៉ែបងប្អូនទាំងគ្នាថ្ងៃនេះនាំបងប្អូនមកមើលកីឡដ្ឋានវិសាខាដែលស្រស់ស្អាតបំផុតនៅក្នុងរដូវកាលនេះគឺក្រោយពីអភិវឌ្ឍហើយតោះបងប្អូនទៅតាមដានបងប្អូន Nagavel បាទសម្រាប់ក្រុមលេខ5អង្គរ Tiger លេខ6កងយុទ្ធពលខេមរៈភូមិន្ទលេខ7បាទវិសាខាលេខ8 MOI កំពង់រាវ៉ាលេខ9គិរីវង្សសុខសែនជ័យលេខ10បាទ Live ខេត្តពិសេសនោះនិងលេខ11 ISI ដង្កោសែនជ័យបាទនេះគឺជាទស្សនវិជ្ជាបានមើលពីខាងលើបាននៃកីឡាដ្ឋានព្រិនរបស់វិសាខាដែលយើងបានឃើញគឺជាកីឡាដ្ឋានមួយដ៏ទំនើបនៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់បាទទទួលស្គាល់ផ្លូវការពីសំណាក់បាទសហព័ន្ធបាល់ទាត់ទ្វីបអាស៊ីក៏ដូចជាទទួលការប្រកួតនានាលក្ខណៈបាទលក្ខណៈជាតិលក្ខណៈអន្តរជាតិក៏ដូចជាការប្រកួតបាទប្រចាំតំបន់ធំផងដែរបាទទស្សនវិជ្ជាដ៏ស្រស់ស្អាតនៅជុំវិញកីឡដ្ឋានបាទមានផ្លូវបាទបេតុងបាទដ៏ទូលាយតែម្ដងបាទខ្ញុំទៅផ្ទះទៅស្រុកអីទៅតាមផ្លូវហ្នឹងហើយបាទផ្លូវជាលេខ5ហ្នឹងគឺងាយស្រួលហើយលឿនបាទចាក់ទៅដល់ចូលទៅក្នុងភូមិសំរោងអញ្ចឹងបានច្រើនគីឡូដែរតម្រាំតែយើងចូលទៅដល់ផ្លូវជាតិបាទអញ្ចឹងងាយស្រួលមែនទែនហើយផ្លូវខ្វាត់ខ្វែងលោករដ្ឋាភិបាលជាស្ដាយយើងបានឃើញហើយបើនិយាយអំពីកីឡដ្ឋានព្រិននេះវិញបាទគឺអត់សម្រាប់នៅក្នុងការរៀបចំកសាងបន្តទៀតអញ្ចឹងមួយរដូវកាលនេះពេញស្អាតហើយនោះបាទយើងឃើញហើយមានចាក់ឡើងសឡើងអីបានជាន់ទី2ទី3បាត់ហើយបាទយើងឃើញចំហមួយចំ